ไอ้ยะจูบลิบทอมให้ขยมគឺអស់20លានរៀលពុកវាកូនយើងក្តៅខ្លួនណាស់អីយ៉ាឈប់សិនមើលលបងលោកមកទៅវិញដៃតេអញ្ចឹងនៅជាមើលងាយខ្ញុំពេកហើយនៅក្នុងភូមិដ៏តូចមួយមានគ្រួសារមួយដែលមានសមាជិក3នាក់ពួកគេជាកសិកររកព្រឹកខ្វះល្ងាចរកល្ងាចខ្វះព្រឹករៀងរាល់ថ្ងៃពូម៉ាល់ដែលជាមេគ្រួសារគាត់តែងតែទៅនេសាទត្រីដើម្បីយកទៅលក់នៅឯផ្សារចំណែកឯមីងអយជាអ្នកដឹងដំណាំនៅឯផ្ទះនិងមើលផែទាំកូនប្រុសរបស់គាត់នៅថ្ងៃមួយកូនប្រុសរបស់គាត់បានធ្លាក់ខ្លួនឈឺជាទម្ងន់ពុកវាកូនយើងក្តៅខ្លួនណាស់ម៉ៃវីតើកូនយើងកើតអីតោះឆាប់យកកូនយើងទៅពេទ្យកូនយ៉ាងម៉េចហើយកូនកុំកើតអីធ្ងន់ធ្ងរណាកូនណាម៉ៃវីឆាប់លើកកូនដាក់លើកង់មកឲ្យឆាប់ឡើងកំពុងតែជិះកង់តាមផ្លូវកូនប្រុសរបស់ពួកគេក៏ក្តៅខ្លួនកាន់តែខ្លាំងឡើងរីឯពូម៉ាល់ខំធាក់កង់យ៉ាងលឿនសម្ដៅទៅរកមន្ទីរពេទ្យពេលទៅដល់មន្ទីរពេទ្យអ្នកគ្រូពេទ្យក៏បានប្រាប់ថាសូមលោកពូអ្នកមីងសម្រាប់សិនចុះគ្រប់យ៉ាងទុកឲ្យក្រុមការងាររបស់យើងជាអ្នកចាត់ចែងចុះចាអ្នកគ្រូពេទ្យមួយសន្ទុះក្រោយមកអ្នកគ្រូពេទ្យក៏បានមកប្រាប់ដល់លោកពូអ្នកមីងទាំងទឹកមកក្រៀមក្រំថាកូនប្រុសរបស់លោកពូអ្នកមីងមានជំងឺរលាកក្រពះធ្ងន់ធ្ងរដែលតម្រូវឲ្យព្យាបាលជាបន្ទាន់អ្នកគ្រូពេទ្យសូមជួយកូនរបស់ខ្ញុំផងជំងឺរបស់កូនប្រុសអ្នកមីងគឺត្រូវការចំណាយពេលយូរនិងថវិកាជាច្រើនពេលនិយាយរួចហើយអ្នកគ្រូពេទ្យក៏បានដើរចេញទៅពុកវាតើយើងបានលុយមកពីណាដើម្បីមើលជំងឺកូនប្រុសយើងម៉ៃវីអើយឯងសួរខ្ញុំតើឲ្យខ្ញុំរកលុយនៅឯណាម៉ៃវីមកយើងក្រយ៉ាងនេះខ្ញុំនឹកឃើញហើយពុកវាពួកយើងមានប្លង់ដីតើពុកវាឯងយកវាទៅបញ្ចាំឲ្យពូទឿដែលជាមេភូមិយើងទៅមានតែអញ្ចឹងទេម៉ៃវីអើយខ្ញុំទៅសិនហើយអញ្ចឹងពូម៉ាល់បានធាក់កង់យ៉ាងលឿនទៅឯផ្ទះដើម្បីយកប្លង់ដីឲ្យបញ្ចាំឲ្យពូទឿដែលជាមេភូមិរបស់គាត់បន្ទាប់ពីធ្វើការបញ្ចាំរួចរាល់ហើយក៏នៅតែមិនទាន់មានថវិកាគ្រប់គ្រាន់សម្រាប់មើលជំងឺកូនប្រុសរបស់គាត់ទេគាត់ក៏បានធាក់កង់សម្ដៅតម្រង់ទៅមន្ទីរពេទ្យវិញគប់ជួននៅពាក់កណ្ដាលផ្លូវពូម៉ាល់ក៏ប្រទះឃើញកាបមុបលុយមួយដែលបានធ្លាក់នៅអានចិញ្ចើមផ្លូវអីយ៉ាជួបលៀបធំឲ្យខ្ញុំពូម៉ាល់ក៏បានរើសកាបូបលុយនោះយកទៅអត់ប្រពន្ធដើម្បីពិភាក្សាគ្នាអំពីកាបូបលុយនោះម៉ៃវីមើលណែខ្ញុំរើសបានកាបូបលុយមួយបែរនៅក្នុងនោះណាមានលុយចំនួន$10,000មែនឬអីពុកវាបើអញ្ចឹងមែនយើងមានលុយដើម្បីមើលជំងឺកូនយើងហើយពុកវាមិនម៉ែវាគិតបែបនេះលុយគេលុយយើងអ្នកណាក៏ចេះស្ដាយដែរយើងគួរតែស្វែងរកម្ចាស់កាបូបនេះហើយយកវាទៅឲ្យគេវិញទៅក៏ប៉ុន្តែអាឡ័យនៅតែស្គាល់អីឯងគិតមើលពួកយើងត្រូវការលុយនេះមែនប៉ុន្តែម្ចាស់កាបូបលុយនេះគេប្រកាសជាត្រូវការលុយនេះខ្លាំងមួយគ្នាដែរណាម៉ែវីចាបើអញ្ចឹងឯងឆាប់យកទៅឲ្យម្ចាស់គេវិញទៅបន្ទាប់ពីពូម៉ៅបានពិនិត្យទៅលើកាបូបនោះម្ដងទៀតគាត់ក៏បានឃើញនៅអត្តសញ្ញាណប័ណ្ណនិងនាមប័ណ្ណរបស់ម្ចាស់កាបូបនោះដោយយកតាមព័ត៌មានដែលមាននៅលើនាមប័ណ្ណនោះគាត់ក៏បានមកដល់ហាងមាសមួយហើយក៏បាននិយាយក្នុងចិត្តថាមើលទៅប្រហែលជាកន្លែងនេះហើយសាកចូលទៅសួរគេមើលសិនក្រែងលោគេស្គាល់ជំរាបសួរក្មួយតើក្មួយស្គាល់ម្នាក់ឈ្មោះឡុងមែនលីដែរឬទេបាទពូក៏ជាតកែខ្ញុំតើពូមានការអ្វីមែនទេអូគឺថាព
ពូមានការចង់ជួបគាត់បន្តិច បាទពូអញ្ចឹងខាងក្នុង ជំរាបសួរលបងតើលបងឈ្មោះឡុងមេនលីមែនទេ បាទលបងតើលបងមករកខ្ញុំមានការអ្វីមែនទេ បាទខ្ញុំឈ្មោះម៉ាល់គឺថាណែកាលពីព្រឹកមិញខ្ញុំបានរើសកាបូបលុយរបស់លបងហើយក៏ចង់យកវាមកជូនលបងវិញនឹងណា អូពិតមែនឬខ្ញុំខំដើររកកាបូបនឹងពី3ថ្ងៃហើយតែរកមិនឃើញសោះខ្ញុំពិតជាអរគុណដល់លបងណាស់ បាទលបងមិនអីទេអញ្ចឹងខ្ញុំលាលបងទៅវិញហើយប្រញាប់ទៅមើលកូនឈឺនៅឯមន្ទីរពេទ្យ អីយ៉ាឈប់សិនមើលលបងលោកមកទៅវិញដៃតទេអញ្ចឹងនៅជាមើលងាយខ្ញុំពេកហើយនេះជាសគុណខ្ញុំជូនទៅលបងសូមលបងទទួលយកចុះ លបងខ្ញុំមិនហ៊ានទទួលយកវាទេថវិកានេះវាពិតជាច្រើនពេកហើយ ទៅកិច្ចទូចទៅលបងយកទៅ អត់ទេលបងខ្ញុំមិនហ៊ានទទួលទេលបង ពេលនិយាយរួចហើយពូម៉ាល់ក៏បានត្រឡប់ទៅឯមន្ទីរពេទ្យវិញដោយមិនព្រមទទួលយកសកលពីពូលីឡើយពូម៉ាល់ក៏បានរៀបរាប់ប្រាប់រឿងគ្រប់យ៉ាងទៅដល់ប្រពន្ធរបស់គាត់ការកំពុងតែជជែកគ្នាអ្នកគ្រូពេទ្យក៏បានមកដល់ ក្នុងរយៈពេល 2-3 ថ្ងៃទៀតកូនរបស់លោកពូនឹងបានធូរស្បើយហើយសូមលោកពូអ្នកមីងកុំព្រួយបារម្ភអី ចាអ្នកគ្រូពេទ្យចុះសម្រាប់ថ្លៃសេវាវិញអស់ប៉ុន្មានដែរអ្នកគ្រូពេទ្យ ចាគឺអស់20លានរៀល ណាស់ហើយពុកវាយើងក្រយ៉ាងនេះតើយើងទៅរកលុយមកពីណា ខ្ញុំក៏មិនដឹងដែរម៉ែវាតែពួកយើងអាចសុំពេទ្យបង់ថវិកាខ្លះសិនទៅម៉ែវាចាំពេលណាយើងរកបានទៀតយើងបង់រំលោះគេទៀតបើសុំពេទ្យមិនបានទេយើងមានតែលក់ផ្ទះរបស់យើងទេម៉ែវា បន្ទាប់ពីជជែកគ្នារួចហើយពួកគាត់ទាំងពីរនាក់ក៏បានលងលក់មកទៅរីឯពូលីដែលជាថៅកែហាងមាសដ៏ធំនោះក៏បានខលមកខាងមន្ទីរពេទ្យហើយក៏បានសួរនាំអំពីជំងឺកូនប្រុសរបស់ពូម៉ាល់ពូលីក៏បានបង់ថ្លៃសេវាជំនួសឲ្យគ្រួសារដ៏កំសត់មួយនេះរួចរាល់នៅវេលានោះទៅលុះស្អែកឡើងដែលជាថ្ងៃកូនប្រុសរបស់ពូម៉ាល់និងមីងអយត្រូវត្រឡប់ទៅផ្ទះវិញអ្នកគ្រូពេទ្យក៏បានមកដល់ហើយនិយាយថា លោកពូអ្នកមីងអាចយកកូនទៅផ្ទះវិញបានហើយ អ្នកគ្រូពេទ្យចុះសម្រាប់ថ្លៃសេវាវិញតើពួកយើងចង់សុំអ្នកគ្រូពេទ្យជំពាក់ខ្លះសិនបានទេ អូខ្ញុំភ្លេចប្រាប់សម្រាប់ថ្លៃសេវាសូមលោកពូអ្នកមីងកុំបារម្ភអីព្រោះមានគេបង់ជំនួសលោកពូអ្នកមីងរួចហើយ អ្នកគ្រូពេទ្យតើគាត់ម្នាក់នោះជាអ្នកណាអ្នកគ្រូពេទ្យ គឺថាគាត់ម្នាក់នោះមិនឲ្យខ្ញុំប្រាប់ដល់លោកពូអ្នកមីងទេសូមអធិស្ឋានផង បន្ទាប់មកពួកគាត់ទាំងពីរនាក់ប្តីប្រពន្ធក៏បានត្រឡប់ទៅឯផ្ទះវិញដោយក្តីរីករាយនិងសេចក្តីសង្ឃឹមភាពស្មោះត្រង់គឺជាសេចក្តីថ្លៃថ្នូររបស់មនុស្សចោះមានភាពស្មោះត្រង់នៅក្នុងខ្លួនទោះបីយើងស្ថិតនៅក្នុងចំណុចណាក៏ដោយព្រះយេស៊ូវក៏បានបង្រៀនយើងផងដែរថាអ្នកណាដែលមានចិត្តស្មោះត្រង់ក្នុងការធ្វើល្អនោះទ្រង់នឹងប្រទានពរមកវិញលើសនៅអ្វីដែលបានរំពឹងទុកនៅក្នុងព្រះគម្ពីរកាឡាទីចំពុក6ខ9បានសម្ដែងថាកុំឲ្យយើងណាយចិត្តនឹងធ្វើការល្អឡើយត្បិតបើមិនរសាយចិត្តទេនោះដល់កំណត់យើងនឹងច្រូតបានហើយ សៅចាប់ផ្ដើមយកផ្កាឈូកមកធ្វើជាតែឈូកធម្មជាតិកល្យានក៏យកសរសៃក្នុងដើមឈូកមកត្បាញជាក្រណាត់សូត្រឈូកដែលមានតម្លៃថ្លៃបំផុតនៅលើទីផ្សារមកពីបងឯងនឹងផឹកស៊ីមិនចេះគិតឲ្យរាល់តែថ្ងៃឥឡូវអស់រលីងហើយ ចុះឯងមិនគិតផងកាលនោះអ្នកណាចង់បានពេជ្រចង់បានកាបូបម៉ាក់ល្បីស្អីគេនោះហ៎ តែថាពេលនេះអូនពិតជាឃ្លានណាស់បងអើយតោះយើងទៅជួបពួកគេសិនទៅនៅភូមិមួយដាច់ស្រយាលពីទីក្រុងមានកសិករពីរនាក់ជាមិត្តភក្តិនឹងគ្នាតាំងពីក្មេងរហូតដល់ចាស់ពួកគេមានរបរប្រចាំតកូលគឺការដាំឈូកក្នុងបឹងធំមួយដែលបន្សល់ទុកពីដូនតាជារៀងរាល់ថ្ងៃពួកគេត្រូវចុះបេះផ្កាឈូកនិងផ្លែឈូកទាំងកណ្ដាលថ្ងៃត្រង់ដើម្បីយកទៅលក់ឲ្យឈ្មួញកណ្ដាល
ប៉ុន្តែតម្លៃដែលទទួលបានគឺថោកខ្លាំងណាស់ស្ទើរតែមិនគ្រប់ថ្លៃកម្លាំងពលកម្មផងថ្ងៃមួយក្រោយមកលុបដើមអំពិលក្បែរបឹងឈូកសុកនិងសៅកំពុងអង្គុយសម្រាកពីការងារ សៅគ្នាហត់ណាស់វើយអញមើលដៃជើងយើងចុះសុទ្ធតែភក់និងឈូតដាច់រលត់អស់ហើយមួយថ្ងៃក្បាលនៅតែក្រោមកម្ដៅព្រះអាទិត្យជើងត្រាំក្នុងទឹកតែលុយដែលបានមកគ្រាន់តែទិញអង្ករច្រកឆ្នាំងសឹងមិនគ្រប់ផងតែយើងត្រូវត្រឹមបែបនេះដល់ណាទៀត ទ្រាំទៅសម្លាញ់អើយនេះជាមុខរបរដែលឪពុកយើងទុកឲ្យយ៉ាងហោចណាស់យើងក៏មានបាយហូបមិនដាច់ពោះដែរខ្ញុំជឿថាបើយើងចេះគិតកែច្នៃថ្ងៃណាមួយឈូកនេះនឹងផ្ដល់ផលឲ្យយើងវិញជាក់ជាមិនខាន ឯងឈប់ស្រមោលសម័យទៅណែគ្នាបានដំណឹងថាមានអុកញ៉ាម្នាក់នៅទីក្រុងគេចង់ទិញបឹងឈូកយើងនេះដើម្បីចាក់ដីធ្វើបូរីនិងរោងចក្រគេហ៊ានឲ្យតម្លៃរាប់ម៉ឺនដុល្លារឯណោះនេះជាឱកាសមាសឱកាសប្រាក់របស់យើងហើយសម្លាញ់បើយើងលក់ទៅយើងនឹងក្លាយជាសេដ្ឋីភ្លាមតែម្ដងមិនចាំបាច់មកត្រាំទឹកបែបនេះទៀតទេ ឯងលក់ដីនេះឬទេខ្ញុំមិនលក់ជាដាច់ខាតបឹងនេះជាឆ្នាំងបាយរបស់ត្រកូលយើងបើយើងលក់វានោះនឹងបានលុយមកមែនតែលុយនោះចាយយូរទៅណាគង់តែអស់នោះទេចុះកូនចៅយើងចំនួនក្រោយបានអ្វីធ្វើខ្ញុំសុខចិត្តក្រតែមិនលក់គេឪពុករបស់ខ្ញុំចោលនោះទេខ្ញុំមានគម្រោងថានឹងទៅរៀនធ្វើតែពីផ្កាឈូកនិងយកសរសៃឈូកទៅបានជាក្រណាត់វិញ ឯងនេះល្ងងណាស់ចង់ទៅរៀនត្បាញសរសៃឈូកស្អីគេនោះមួយជីវិតនេះឯងមិនស្គាល់ពាក្យថាមានបានទេតាមចិត្តឯងចុះចំណេចដីបឹងរបស់គ្នានេះណាគ្នាសម្រេចចិត្តហើយថានឹងលក់ចេញតែម្ដងហើយទៅរស់នៅទីក្រុងយ៉ាងសោយសុខជាមួយនឹងប្រពន្ធរបស់គ្នា បន្ទាប់ពីការជជែកគ្នានោះមកសុកនិងភរិយាក៏បានសម្រេចចិត្តលក់ចំណែកដីបឹងឈូករបស់ខ្លួនឲ្យទៅឈ្មួញហើយទទួលបានប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់សុកបានសង់ផ្ទះវីឡាជិះឡានទំនើបនិងដើរលេងចាយវាយយ៉ាងសប្បាយរីករាយដោយមិនគិតពីការរកស៊ីបន្តអ្វីឡើយព្រោះអាងថាខ្លួនមានលុយច្រើននៅឯផ្ទះរបស់សុក ព្រឹកមិញពេលអូនមកពីផ្សារអូនឃើញប្តីប្រពន្ធបងសៅនៅតែប្រឹងបេះឈូកក្រោមកម្ដៅថ្ងៃតែដដែលនឹងបងអើយ នេះគេហៅថាឱកាសមានបានមកដល់ហើយបែរជាឲ្យវារំលងទៅពួកគេប្រឹងប្រែងដាំឈូកពេញមួយជីវិតតែចង់បញ្ចប់នៅតែមិនអាចមានបានឆាប់រហ័សដូចជាពួកយើងត្រូវទេអូន ចាត្រូវឲ្យបងសម្លាញ់ចំណែកឯសៅនិងកល្យានវិញនៅតែបន្តនៅក្នុងខ្ទមតូចក្បែរបឹងឈូកដដែលពួកគេបានយកប្រាក់សន្សំតិចតួចទៅរៀនវគ្គបណ្ដុះបណ្ដាលអំពីការកែច្នៃផលិតផលកសិកម្មសៅចាប់ផ្ដើមយកផ្កាឈូកមកធ្វើជាតែឈូកធម្មជាតិកល្យានក៏យកសរសៃក្នុងដើមឈូកមកត្បាញជាក្រណាត់សូត្រឈូកដែលមានតម្លៃថ្លៃបំផុតនៅលើទីផ្សារ កល្យានតើអូនហត់ទេដៃរបស់អូនមុតអស់ហើយនេះ គឺមិនអីទេបងគេថាក្រណាត់សរសៃឈូកនេះមានតម្លៃណាស់នៅស្រុកក្រៅព្រោះវាត្រជាក់ហើយទន់ដូចសូត្របើយើងធ្វើវាបានសម្រេចគ្រួសារយើងនឹងលែងលំបាកហើយយើងក៏មិនបាច់លក់ដីដូនតាដែរណាបង អូននិយាយត្រូវណាស់វាពិតជាមានតម្លៃថ្លៃមែនតែឥឡូវយប់ជ្រៅទៅហើយអូនគួរតែសម្រាប់សិនចុះចាំស្អែកចាំបន្តការងារទៀត ចាបង ពេលវេលាចេះតែដើរទៅមុខយ៉ាងលឿន5ឆ្នាំបានកន្លងផុតទៅលុយដែលសុកនឹងបុប្ផាមានចេះតែថយចុះរៀងរាល់ថ្ងៃព្រោះតែការចាយវាយខ្ជះខ្ជាយនឹងមិនមានចំណូលចូលសោះទីបំផុតឡានក៏ត្រូវលក់គ្រឿងអលង្ការក៏ត្រូវបញ្ចាំផ្ទះដែលធ្លាប់តែសប្បាយរីករាយប្រែជាលឺសំឡេងឆ្លោះគ្នារវាងប្តីប្រពន្ធមកពីបងឯងនឹងផឹកស៊ីមិនចេះគិតឲ្យរាល់តែថ្ងៃឥឡូវអស់រលីងហើយសូម្បីតែបាយថ្ងៃនេះក៏គ្មានហូបផង ចុះឯងមិនគិតផងកាលនោះអ្នកណាចង់បានពេជ្រចង់បានកាបូបម៉ាក់ល្បីស្អីគេនោះហ៎បានហើយជប់បន្ទោសគ្នាទៅ អូនឮថាប្តីប្រពន្ធបងសៅគេបានបើកក្រុមហ៊ុនមួយហើយចំនួនរបស់គេកាក់កបណាស់បងអើយអូនគិតថាចង់ទៅរកពួកគេហើយសុំខ្ចីលុយគ្រាន់បានយកមកទិញអីហូបខ្លះណាបង តែថាពេលនេះអូនពិតជាឃ្លានណាស់បងអើយតោះយើងទៅជួបពួកគេសិនទៅនៅក្រោមមេឃដ៏សែនក្តៅដែលមើលពីចម្ងាយទៅឃើញមនុស្ស2នាក់ស្លៀកពាក់ខោអាវចាស់ដាច់រហែក
ទឹកមុខស្គាំងស្គមដើរតម្រង់មកកាន់រោងចក្រសិប្បកម្មដ៏ធំមួយដែលមានឈ្មោះថាសិប្បកម្មឈូកមាសនៅខាងក្នុងរោងចក្រកល្យានកំពុងឈរពិនិត្យមើលក្រណាត់សូត្រឈូកយ៉ាងប្រណិតខណៈដែលសៅកំពុងឈរចរចាជាមួយភ្ញៀវបរទេសទៅលើតែឈូកពេលគេឃើញមិត្តចាំងសៅនិងកល្យានក៏រត់មកទទួលយ៉ាងរាក់ទាក់ទោះបីឃើញសភាពមិត្តយ៉ាប់យ៉ឺនក៏ដោយព្រះអើយតើនេះជាសុខមែនទេសម្លាញ់មិនក៏ឯងមានសភាពបែបនេះទៅវិញ សៅគ្នាខ្មាស់ឯងណាលុយដែលបានពីការលក់ដីបឹងកាលនោះឥឡូវវារលាយអស់ហើយគ្នាវង្វេងនឹងភាពហ៊ឺហាលេងល្បែងនិងចាយវាយខ្ជិះខ្ជាយមិនបានគិតរកស៊ីអ្វីសោះឥឡូវសំបីតែផ្ទះក៏គេរឹបអូសដែរគ្នាឮថាឯងឥឡូវក្លាយជាម្ចាស់សិប្បកម្មធំដែលមានគេឈ្មោះល្បីគ្នាគ្រាន់តែចង់មកសុំការងារឯងធ្វើដើម្បីបានបាយហូបមួយពេលតែប៉ុណ្ណោះមែនហើយកល្យានអើយខ្ញុំស្ដាយក្រោយណាស់ខ្ញុំច្រឡំស្រឡាញ់ភាពស្រណុកសុខស្រួលមួយពេលឥឡូវពួកខ្ញុំអស់ហើយសូម្បីតែផ្ទះក៏ធនាគាររឹបអូសដែរបងស្រីកុំយំអីទ្រព្យសម្បត្តិយើងអាចរកបានថ្មីប្រសិនយើងមានជំនាញនឹងការតស៊ូកាលនោះខ្ញុំនិងបងសៅក៏ហត់នឿយសើតែបោះបង់ដូចគ្នានឹងតែពួកយើងជឿថាតម្លៃពិតមិនមែននៅលើភក់ទេតែនៅលើផ្កាដែលដុះចេញពីភក់វិញកុំនិយាយអញ្ចឹងអីសម្លាញ់យើងជាមិត្តនឹងគ្នាតោះចូលមកខាងក្នុងសិនមកហូបបាយហូបទឹកឲ្យមានកម្លាំងសិនទៅបន្ទាប់ពីស្រស់ស្រូបអាហាររួចសៅបាននាំសុកដើរមើលរោងសិប្បកម្មរបស់ខ្លួនគេឃើញកម្មកររាប់សិបនាក់កំពុងមមាញឹកខ្លះកំពុងបេះឈូងខ្លះកំពុងសម្ងួតតែនិងខ្លះទៀតកំពុងត្បាញក្រណាត់ពីសរសៃឈូកយ៉ាងស្អាតឯងពូកែណាស់សៅកាលនោះគ្នាគិតថាឈូកក្រិនតែជារុក្ខជាតិដុះក្នុងភក់គ្មានតម្លៃមិននឹកស្មានថាឯងអាចប្រែក្លាយវាឲ្យទៅជាផលិតផលដែលមានតម្លៃថ្លៃខ្លាំងបែបនេះសោះបើកាលនោះគ្នាស្ដាប់ឯងកុំលក់បឹងនោះចោលម្លេះគ្នាក៏គួរតែមានជីវភាពល្អដូចឯងបាត់ទៅហើយសម្លាញ់តាមពិតទៅណាទ្រព្យសម្បត្តិពិតប្រាកដមិនមែនជាដុំលុយដែលយើងកាន់នៅក្នុងដៃនោះទេប៉ុន្តែគឺជាចំណេះដឹងនិងសមត្ថភាពក្នុងការបង្កើតតម្លៃពីអ្វីដែលយើងមានដើមឈូកផ្កាឈូកឬក៏ផ្លែរបស់វាមួយបើយើងយកទៅលក់ទាំងឆៅបានត្រឹមតែ500រៀលអីប៉ុណ្ណោះទេក៏ប៉ុន្តែបើយើងយកវាមកកែច្នៃជាតែឬក្រណាត់យើងអាចលក់បានលើសនឹងទ្វេដងទៀតណាគ្នាភ្លឺភ្នែកឲ្យសម្លាញ់តែពេលនេះវាហួសពេលហើយសម្រាប់គ្នាមិនទាន់ហួសពេលទេសម្លាញ់ដរាបណាឯងនៅមានកម្លាំងនិងឆន្ទៈសុខសម្លាញ់ខ្ញុំអើយឯងចាំពាក្យកាលនោះទេការលក់ដីគឺដូចជាការកាប់ដើមឈើហូបផ្លែដើម្បីយកអស់ដុតវាឆេះសន្ធោសន្ធៅល្អណាស់តែបានតែមួយផ្លែតក៏คล้ายជាផេះផងទៅប៉ុន្តែការថែរក្សានិងកែច្នៃគឺដូចជាការស្រោចទឹកដាក់ជីទោះវាប្រើពេលយូរតែវាឲ្យខ្លាយយើងហូបរហូតគ្នាវង្វេងហើយសម្លាញ់តើគ្នាអាចសុំមកធ្វើការជាកម្មករឲ្យឯងបានទេគ្នានឹងប្រឹងប្រែងមិនខ្ជិលទៀតនោះទេមិនមែនជាកម្មករទេតែជាដៃគូវិញទេតាខ្ញុំបានទិញបឹងឈូកបន្ថែម 4-5 ទៀតដែរខ្ញុំត្រូវការមនុស្សដែលទុកចិត្តបានមកជួយមើលឯងនឹងបុប្ផាប្រពន្ធឯងនឹងមកជួយមើលការងារចំការចុះខ្ញុំនឹងកល្យានមើលការងារសិប្បកម្មនៅអេរ៉ូចាក់យើងនឹងចាប់ផ្ដើមជាមួយគ្នាម្ដងទៀតណាសម្លាញ់ចាប់តាំងពីថ្ងៃនោះមកសុកបានខិតខំធ្វើការនិងរៀនសូត្រពីសៅយ៉ាងយកចិត្តទុកដាក់គាត់លែងស្រមៃចង់បានលុយភ្លាមទៀតហើយប៉ុន្តែគាត់រៀនបង្កើតលុយពីកម្លាំងញើសឈាមនិងបញ្ញារបស់ខ្លួនឯងមិត្តភ័ក្តិទាំងពីរក៏បានរួមដៃគ្នាពង្រីកមុខរបរផលិតផលឈូកខ្មែរឲ្យល្បីល្បាញរហូតដល់ទីផ្សារបរទេសដោយរក្សាបាននៅដីគេដូនតាផងនិងបង្កើនជីវភាពអ្នកភូមិផងដែរការលក់ទ្រព្យសម្បត្តិអាចដោះស្រាយបញ្ហាចំពោះមុខបានតែវាមិនមែនជាភាពមានបានដែលថិតថេរនោះទេការចេះកែច្នៃបង្កើនតម្លៃនិងមានចំណេះដឹងលើអ្វីដែលខ្លួនមានទៅជាកំណប់ទ្រព្យដែលចាយមិនចេះអស់ព្រះយេស៊ូវក៏បានបង្រៀនយើងផងដែរថាគំនិតរបស់មនុស្សឧស្សាហ៍នោះនាំឲ្យបានបរិបូរណ៍ឡើងតែម្យ៉ាងតែអស់អ្នកណាដែលមានចិត្តរលះរលាំងនោះនឹងបានតែសេចក្តីខ្វះខាតវិញ
Ê, rớt, anh chúng bẹ lui kê bằng nâng hai. Anh không prăng rồi hốt nó plít khuôn hỏi ấy. Mà, đã mà cao sân á. បងស្អេងរត់នឹងកញ្ញាគេបានសងបំណុលរួចអស់ហើយថែមទាំងបានលួចដីរបស់គេមកវិញទៀតរាល់ថ្ងៃនេះបងផឹកស៊ីតែឥតប្រយោជន៍បាននៅតែបន្តបែបនេះទៀតតើបងចង់ឲ្យកូនយើងលំបាកដូចយើងដែរឬអីរឿងបំណុលកិត្តិយសនៅទីធ្លាផ្ទះមួយដែលព័ទ្ធជុំវិញដោយដំណាំស្វាយដុះត្រសុំត្រសាយតាគង់អង្គុយលើគ្រែឫស្សីមើលទៅមានសភាពតានតឹងជាខ្លាំងហើយនៅក្បែរគាត់គឺពូសំដែលជាម្ចាស់ដីកសិកម្មដ៏ធំជាងគេក្នុងភូមិកគីរិទ្ធនិងភរិយារបស់គេកញ្ញាឈរនៅពីមុខពួកគាត់ដោយទឹកមុខស្លេកស្លាំងរិទ្ធបានកាន់ថង់យាមចាស់មួយដែលដាក់ប្រាក់តំណាងឲ្យការប្រឹងប្រែងចុងក្រោយរបស់ពួកគេ លោកពូសំខ្ញុំដឹងថាខ្ញុំយឺតយ៉ាវអស់រយៈពេល3ខែមកហើយនេះជាប្រាក់ទាំងអស់ដែលខ្ញុំអាចសន្សំបានខ្ញុំមិនអាចឲ្យដីតូចមួយនេះត្រូវបាត់បង់បានទេ រ៉េមខ្ញុំឲ្យឱកាសឯងច្រើនដងណាស់ហើយបើឯងមិនសងបំណុលឲ្យគ្រប់គ្រាន់ទេខ្ញុំនឹងយកដីនេះមកវិញលួចដែលកិច្ចសន្យាបានចែង សូមលោកពូសំអាណិតយើងខ្ញុំផងប្តីរបស់ខ្ញុំគាត់ស្រឡាញ់កិត្តិយសគាត់ណាស់គាត់មិនរត់គេចទេគាត់នឹងធ្វើការទាំងយប់ទាំងថ្ងៃដើម្បីសមបំណុលនេះសូមលោកពូទុកពេលឲ្យយើងខ្ញុំត្រឹម1ឆ្នាំទៀតបានហើយ សំក្មួយឯងគួរទុកចិត្តរត់ម្ដងទៅខ្ញុំស្គាល់គ្រួសារគេតាំងពីយូរមកហើយភាពស្មោះត្រង់របស់គេគួរតែមានតម្លៃជាងការប្រាក់បន្តិចបន្តួចនោះណា បាទបើតាគង់និយាយបែបនេះហើយខ្ញុំមិនទុកឱកាសឲ្យគេម្ដងទៀតចុះនេះក៏ដោយសារយល់ដល់តាគង់ទេប៉ុន្តែខ្ញុំមានលក្ខខណ្ឌឯងត្រូវធ្វើការនៅក្នុងចំការរបស់ខ្ញុំនៅពេលថ្ងៃដើម្បីកាត់បន្ថយបំណុលហើយនៅពេលល្ងាចឯងអាចធ្វើការនៅលើដីឯងបានឯងត្រូវតែសងបានពាក់កណ្ដាលនៃបំណុលក្នុងរយៈពេល6ខែបើមិនដូច្នោះទេខ្ញុំនឹងយកដីនេះមកវិញជាក់ជាមិនខាន បាទលោកពូខ្ញុំនឹងធ្វើតាមលក្ខខណ្ឌទាំងអស់នឹងសងបំណុលនេះមិនឲ្យខ្វះមួយកាក់មួយសេនឡើយ ថ្ងៃលិចហើយមេឃមានពណ៌ទឹកក្រូចនិងពណ៌រីងស្វាយរិទ្ធកំពុងដើរត្រឡប់ទៅផ្ទះវិញស្មារបស់គេសឹងជ្រុះទៅហើយដោយសារតែអស់កម្លាំងប៉ុន្តែជំហានរបស់គេនៅតែរឹងមាំគេក៏បានជួបសេងនិងហុងជាអ្នកជិតខាងដែលរស់នៅដោយភាពខ្ជិលច្រអូសកំពុងតែអង្គុយផឹកទឹកត្នោតជូរក្បែរផ្លូវសេងក៏ឃើញរិទ្ធត្រឡប់មកពីធ្វើការទាំងយប់លីចប់ដោយភាពនឿយហត់ អេរត់ឯងជំពាក់លុយគេប៉ុណ្ណឹងហើយឯងខំប្រឹងរហូតដល់ភ្លេចខ្លួនហើយអីមកដាក់មកកៅសិនណាឯងមានដីតែបន្តិចបន្តួចនឹងធ្វើការឲ្យងាប់ទៀតក៏មិនបានលុយសងពូសំដែរមក មានហើយកុំប្រញាប់អីដល់ម៉ោងសម្រាប់ហើយនឹងចាំស្អែកទៅចាំធ្វើការទៀតអរគុណហើយបងសេងតែខ្ញុំមិនអាចសប្បាយឥឡូវនេះបានទេពេលវេលារបស់ខ្ញុំមានតម្លៃណាស់ខ្ញុំមិនត្រឹមតែធ្វើការសងបំណុលទេតែខ្ញុំកំពុងសងបំណុលកិត្តិយសទៅកាន់តាគង់និងពូសំដែលបានផ្ដល់ឱកាសដល់ខ្ញុំថែមទៀតផង កិត្តិយសហ៎លុយទេដែលសំខាន់ឯងគិតថាឯងអាចផ្លាស់ប្ដូរវាសនាឯងបានមែនមកសប្បាយជាមួយពួកយើងសិនទៅ បើខ្ញុំមិនខំទេវាសនារបស់ខ្ញុំនឹងនៅតែដដែលនឹងឯងបងអើយ នេះយាយចំរិទ្ធបន្តដំណើរទៅមុខទៀតដោយបន្សល់ទុកឲ្យសេងនិងហុងមើលមុខគ្នាហើយក្រវីក្បាលគិតថារិទ្ធខិតខំខ្លាំងពេកដោយឥតប្រយោជន៍កញ្ញាកំពុងរៀបចំម្ហូបសម្រាប់អាហារពេលល្ងាចនៅក្នុងផ្ទះហើយស្រីម៉ៅដែលជាភរិយារបស់សេងក៏ចូលមកអង្គុយលេងនៅក្បែរនោះកញ្ញាខ្ញុំសរសើរឯងដែរដែលទ្រាំមើលប្តីឯងខំប្រឹងដល់ថ្នាក់នឹងខ្ញុំមកឃើញគេធ្វើការឲ្យពូសំនៅពេលថ្ងៃហើយធ្វើការលើដីខ្លួនឯងនៅពេលល្ងាចខ្ញុំឃើញហើយណាស្ទើរតែដាច់ខ្យល់ជំនួសទៅហើយកញ្ញាអើយខ្ញុំដឹងថាគាត់ហត់ខ្លាំងប៉ុន្តែយើងមិនមានជំរឿសទេណាស្រីម៉ៅយើងត្រូវតែធ្វើការលើសពីអ្វីដែលយើងអាចធ្វើបានបើទោះបីជាពេលខ្លះយើងដឹងថាធ្វើវាមិនបានក៏ដោយខ្ញុំគិតថាពូសំលោពេកហើយ
គាត់ចង់បានដីឯងទាំងអស់ហ្នឹង មិនដូចអ្វីដែលឯងគិតទេពូសំគ្រាន់តែទាមទារនៅអ្វីដែលជាសិទ្ធិរបស់គាត់នោះទេភាពស្មោះត្រង់របស់យើងគឺជាការសងអ្វីដែលយើងជំពាក់គេវិញយើងនឹងបង្ហាញគាត់ថាយើងគឺជាមនុស្សដែលអាចទុកចិត្តបាន 6 ខែបានកន្លងផុតទៅរិទ្ធនិងកញ្ញាបានដើរទៅផ្ទះពូសំម្ដងទៀតដោយភាពភ័យខ្លាចលីឡំនឹងមោទនភាពផងដែរនៅលើគ្រែក្រោមម្លប់ដើមស្វាយ លោកពូសំនេះជាលុយសងបំណុលពាក់កណ្ដាលដែលយើងបាននិយាយគ្នាកាលពីលើកមុនខ្ញុំបានធ្វើការនៅក្នុងចំការរបស់លោកពូដោយស្មោះត្រង់ហើយលុយដែលសល់នេះគឺបានមកពីផលដំណាំដំបូងដែលប្តីប្រពន្ធរបស់ពួកយើងឆ្លៀតដាំនៅពេលល្ងាចសូមលោកពូជួយរាប់វាផងចុះ ត្រឹមត្រូវល្អណាស់រិទ្ធខ្ញុំបានឃើញពីការខិតខំរបស់ឯងខ្ញុំឃើញរាល់ព្រឹកដែលឯងតែងក្រោកពីព្រលឹមមុនគេល្អខ្លាំងណាស់ឯងមិនត្រឹមតែសងនៅបំណុលទេតែបានសងទាំងទំនុកចិត្តរបស់តាគង់និងខ្ញុំផងដែរ រិទ្ធនិងកញ្ញាញញឹមដែលមានអារម្មណ៍ធូរស្រាលនិងមានមោទនភាពយ៉ាងខ្លាំងរួញក៏ត្រឡប់ទៅផ្ទះរបស់គេវិញពេលវេលាចេះតែដើរទៅមុខមួយឆ្នាំបន្ទាប់ពីកិច្ចព្រមព្រៀងក៏បានបញ្ចប់ប្តីប្រពន្ធទាំងពីរកំពុងតែញ៉ាំអាហារពេលល្ងាចពន្លឺនៅក្នុងផ្ទះតូចទៀតជះស្រមោលជ្រៅជ្រៅពួកគេនិយាយដោយស្ងាត់ស្ងាត់សំឡេងរបស់ពួកគេពោរពេញទៅដោយគោលបំណងរួមមួយ បងរិទ្ធឥឡូវនេះយើងអាចទិញឧបករណ៍ធ្វើស្រែថ្មីៗបានហើយ មិនទាន់ទេអូនយើងបានសងបំណុលគេអស់ហើយប៉ុន្តែដីរបស់យើងនៅតែកំពុងជាប់បញ្ចាំនៅឡើយទេបងគិតថាដល់ពេលដែលយើងសុំទិញដីនោះពីពូសំមកវិញហើយ តែបើយើងទិញគឺត្រូវចំណាយស្ទើរតែលុយទាំងអស់ដែលយើងរកបានកន្លងមកហើយណាបង ភាពជាម្ចាស់ដីណាគឺជាសន្តិសុខផ្លូវចិត្តជាងយើងលែងរស់នៅដោយការភ័យខ្លាចទៀតហើយយើងបានបង្ហាញពូសំនិងបង្ហាញខ្លួនយើងថាយើងអាចធ្វើបាន បន្ទាប់ពីសម្រេចចិត្តរួចហើយរិទ្ធនិងកញ្ញាទៅជួបពូសំសាជាថ្មីគេទាំងពីរនាក់ក៏រៀបរាប់ពីគោលបំណងរបស់គេទៅកាន់ពូសំ ខ្ញុំរីករាយណាស់ដែលឯងមកវិញខ្ញុំនឹងលក់ដីនេះឲ្យឯងវិញជាកម្មសិទ្ធិដែរឯងសមនឹងទទួលបានវាដោយភាពស្មោះត្រង់របស់ឯងខ្ញុំសូមជូនពរឯងជួបតែសំណាងល្អ តាគង់ដែលអង្គុយក្បែរនោះញញឹមដោយពេញចិត្ត ក្មួយសំក្មួយបានរកឃើញបុរសស្មោះត្រង់ម្នាក់ហើយរិទ្ធបានបង្ហាញយើងថាទ្រព្យសម្បត្តិពិតប្រាកដមិនមែនជាដីឬលុយកាក់ទេតែជាចរិតរបស់បុគ្គលទៅវិញទេតើ បកមកមើលខាងគ្រួសាររបស់ស្រីម៉ៅវិញម្ដងការសេងមកដល់ផ្ទះវិញទាំងយប់នោះក៏ឃើញស្រីម៉ៅកំពុងអង្គុយយំបងស្អេងរិទ្ធនិងកញ្ញាគេបានសងបំណុលរួចអស់ហើយថែមទាំងបានលួចដីរបស់គេមកវិញទៀតរាល់ថ្ងៃនេះបងផឹកស៊ីតែឥតប្រយោជន៍បាននៅតែបន្តបែបនេះទៀតតើបងចង់ឲ្យកូនយើងលំបាកដូចយើងដែរឬអី អូនម៉ៅអូននិយាយត្រូវហើយបងគិតថាគេល្ងងតែតាមពិតទៅបងនេះទៅវិញទេដែលជាអ្នកល្ងងនោះរិទ្ធគេមិនដែលសម្រាកទេហើយចំណែកឯយើងវិញគឺមិនដែលធ្វើការសោះ ចាបងបើបងយល់ឃើញបែបហ្នឹងគឺល្អណាស់ បងនឹងឈប់ខ្ជះខ្ជាយពេលវេលាទៀតហើយបងនឹងចាប់ផ្ដើមពីស្អែកនេះតែម្ដងបងនៅតែរកការងារធ្វើបន្ថែមទៀត ភាពជោគជ័យរបស់រិទ្ធនិងកញ្ញាបានជះឥទ្ធិពលយ៉ាងខ្លាំងទៅដល់អ្នកនៅក្នុងភូមិដែលធ្វើឲ្យពួកគេផ្លាស់ប្ដូរនូវផ្នត់គំនិតអវិជ្ជមានគេចេញពូសំនិងតាគង់អង្គុយមើលទៅផ្ទះរិទ្ធដែលឥឡូវមានពន្លឺភ្លើងហើយ រិទ្ធនិងកញ្ញាគឺជាគំរូដ៏ល្អខ្ញុំកោតសរសើរពួកទេគ្រាប់ពូជតូចមួយនៃការខិតខំនិងការតាំងចិត្តសងបំណុលកិត្តិយសបានរីកលូតលាស់ទៅជាផ្លែផ្កាដ៏អស្ចារ្យ ភាពស្មោះត្រង់គឺជាឫសគល់ដ៏រឹងមាំបើឫសគល់រឹងមាំទោះជាមានព្យុះប៉ុណ្ណាក៏មិនអាចបំបាក់បានឡើយ ការខិតខំប្រឹងប្រែងរមែងទទួលបានមកវិញនៅផលដ៏ល្អតែបើមិនប្រឹងប្រែងទេនោះប្រកាសណាស់ផលនឹងមិនអាចកើតឡើងបាននោះឡើយការលះបង់តស៊ូនិងភាពស្មោះត្រង់គឺជាមធ្យោបាយតែមួយគត់ដើម្បីផ្លាស់ប្ដូរវាសនា
ដោយរិទ្ធដែលមិនបានខ្ជះខ្ជាយពេលវេលាលើភាពងាយស្រួលភាពជោគជ័យគឺការចេញពីការតាំងចិត្តធ្វើការលើសពីការទាមទារហើយបង្ហាញថាអ្នកជាមនុស្សដែលគេអាចទុកចិត្តបានដោយដែលព្រះយេស៊ូវបានបង្រៀនផងដែរថាអ្នកដែលដើរតាមផ្លូវទៀងត្រង់រមែងបានសុខរីឯអ្នកដែលដើរតាមផ្លូវវិវេមកជាធ្លាក់ទៅក្នុងផ្លូវនោះជាមិនខាន មើលទៅទំនងណាស់សុំភ្លក់មួយសិនណា ចាអញ្ជើញភ្លក់ចុះតែប្រយ័ត្នឆ្ងាញ់ពេកស្លាក់នំបញ្ចុកកែមួយរំពេចណា ចង់ប្រាប់ថាឆ្ងាញ់ជាប់ចិត្តតែម្ដងហើយ រឿងនំបញ្ចុកជាប់ចិត្តនៅឯចំណតរថយន្តឈ្នួលមួយក្បែរផ្លូវជាតិមានតូបលក់អីវ៉ាន់ជាច្រើនក្នុងនោះក៏មានតូបលក់នំបញ្ចុកដែលទៅនឹងបើកលក់ផងដែរដែលសាវ៉េតនិងលីណាជាអ្នកលក់នំបញ្ចុកនៅតូបក្បែរគ្នា នំបញ្ចុកត្រីរ៉ស់បងប្អូនមួយចានត្រឹមតែ7,000រៀលប៉ុណ្ណោះនំខ្ញុំលក់ចិត្តដាច់ហើយនំធ្វើថ្មីប្រាប់ថាថ្មីទឹកសម្លវិញខាប់នឹងមានរសជាតិឆ្ងាញ់មិនមែនទឹករាវក៏ខ្លងហើយសាបដូចទឹកលេងចាន់ទេណាអ្នកលក់ស្មោះត្រង់គឺលក់ឆាប់ដាច់តែប៉ុណ្ណោះឯងខ្ញុំមិនដែលទៅលាយម្សៅច្រើនឲ្យធ្ងន់ពោះភ្ញៀវទេហើយទឹកសម្លវិញក៏មិនមែនយកត្រីងាប់មកស្លដែរមិនដូចអ្នកខ្លះទេឃើញថាបរិមាណឡើងច្រើនតែពេលញ៉ាំទៅណាមិនដឹងរសជាតិណែណាសម្លសុទ្ធតែឆ្អឹងហើយនំវិញផ្អួចង់តែផ្អមរស់ស៊ីប្រភេទនេះគឺប្រភេទបោកប្រាស់គេហើយខូចដល់ទាំងឈ្មោះអ្នកដែលលក់ស្មោះត្រង់ល្អគេដតីទៀតលីណាដែលជាអ្នកលក់ក្បែរនោះបានឮហើយក៏ពោលពាក្យឌៀមដាំទៅវិញល្វើយថានំបញ្ចុកខ្ញុំនេះមួយចានតែ 4,000 រៀលប៉ុណ្ណោះខ្លះលក់ថ្លៃចង់ចំណេញច្រើនអញ្ចឹងកុំច្រណែននឹងអ្នកដតីដែលហ៊ានដាក់តម្លៃទាបហើយដាក់នំហៀចានអី ស្របពេលជាមួយគ្នានោះផងដែរហេងបានជិះម៉ូតូមកឈប់នៅមុខតូបសាវ៉េតអញ្ចឹងចូលសិនមកបងប្រុសត្រូវការញ៉ាំនំបញ្ចុកឆ្ងាញ់ដែរទេនំខ្ញុំនេះសម្លខាប់ដូចទឹកគ្រឿងធានាតែអនាម័យនិងរសជាតិជូនបងតែម្ដងខ្ញុំខ្លាចតែមិនឆ្ងាញ់ទេមើលមិនដឹងផងអ្នកលក់សុទ្ធតែថាឆ្ងាញ់តែទាំងអស់ហ្នឹងបោកប្រាស់អ្នកទិញតែដឹង ខ្ញុំមិនរកស៊ីបោកប្រាស់អ្នកទិញទេព្រោះដឹងថាអ្នកទិញគាត់ប្រឹងរកលុយណាស់តម្រុំតែបានមួយចានមានថោកណាតម្លៃក៏រត់ខ្មើដែរហ្នឹងខ្ញុំជាអ្នកលក់ប្រកាន់នៅភាពស្មោះត្រង់ខ្ញុំដឹងថាបងនិយាយបែបនេះច្បាស់ជាធ្លាប់ត្រូវគេបោកទំនុកចិត្តហើយប៉ុន្តែមកប៉ះខ្ញុំនេះណាធានាតែម្ដងបើបងទិញយកទៅហើយមិនត្រូវមាត់យកមកដូរយកលុយវិញបានតែកំឡើយញ៉ាំអស់សតតែចានទទេយកមកវិញនោះចានហ្នឹងច្បាស់ជាហោះទៅរកមុខបងវិញមិនខានអញ្ចឹងដាក់ឲ្យខ្ញុំមួយចានធំសិនមកមើលទៅអ្នកលក់ហាក់បីដូចជាមានទំនុកចិត្តណាស់យកអាសម្លខាប់ត្រីច្រើនមកចាបងអង្គុយចាំសិនទៅខ្ញុំរៀបចំជូនបាទសាវ៉េតបានរៀបចំនំបញ្ចុកដាក់ក្នុងចានរួចហើយលើកបង្ហាញហេងទាំងនិយាយឌឺថាឃើញដែរទេថាសម្លខាប់គឺខាប់ហើយត្រីច្រើនអញ្ចឹងមើលទៅទំនងណាស់សុំភ្លក់មួយសិនណាតែបើមិនឆ្ងាញ់មិនត្រូវមាត់ដូចដែលអ្នកលក់ប្រពាយនាយនោះដឹងតែដូរវិញហើយចាអញ្ជើញភ្លក់ចុះតែប្រយ័ត្នឆ្ងាញ់ពេកស្លាក់នំបញ្ចុកកែមួយរំពេចណាអីអ្នកលក់ស្អីក៏ពូកែឌឺអញ្ចឹងប្រកាសហើយថាអត់ដូរលុយឲ្យខ្ញុំវិញកុំចង់មកកោខ្ញុំលក់ដូរអត់មែនលេងសើចទេបាទអញ្ចឹងច្រកពីចានទៀតមកខ្ញុំយកថែមចង់ប្រាប់ថាឆ្ងាញ់ជាប់ចិត្តតែម្ដងហើយស្មានថាចង់ដូរយកលុយវិញបើអញ្ចឹងចាំខ្ញុំច្រកជូនបងប្រុសនេះ3ឈុតហើយណាសាវ៉េតបានរៀបនំបញ្ចុកច្រកចូលទៅក្នុងប្រអប់បានយ៉ាងស្អាតនេះបងនំបញ្ចុកបងបានហើយទាំងអស់ 21,000 រៀលបាទខ្ញុំគិតរួចហើយថាអស់ប៉ុន្មានហើយណាថ្លៃនំបញ្ចុកទាំងអស់រាប់មើលផងណាគ្រប់ចំនួនហើយអរគុណបងហើយកុំភ្លេចអញ្ជើញមកជួយទិញទៀតនៅថ្ងៃក្រោយនិយាយចប់ហេងក៏បានជិះម៉ូតូយ៉ាងលឿនចេញបាត់ទៅនៅតាមផ្លូវហេងបានជិះម៉ូតូធ្លាក់កន្លុកក៏បណ្ដាលឲ្យដាច់ថង់ធ្លាក់នំបញ្ចុកអស់មួយប្រអប់មកលើដីអើយ
ថងអីក៏ផុយម្លេះធ្លាក់នំបញ្ចុករបស់ខ្ញុំមួយប្រអប់ទៅបាត់ហើយអ្នកលក់នេះអត់ក្របអត់ចងកស៊ូឲ្យចិត្តស្រួលបួលសោះខ្ញុំនឹងទៅរករឿងឲ្យដឹងគ្នាជាមិនខានទេចាំមើលចុះអ្នកលក់នំបញ្ចុកសំដីច្រែតដូចចង្រិតយំអើយក្តៅក្នុងទ្រូងណាស់លោកអើយ នៅឯតូបលក់នំបញ្ចុកលីណាឯនេះវិញក៏មានភ្ញៀវម្នាក់ចូលមករកទិញនំបញ្ចុកដែរទេបងធានានំថ្មីសម្លឆ្ងាញ់ចូលសិនមកបងបើសិនជាមិនទំនងទេអាចដើរចេញទៅវិញបានណាបង ហើយនំបញ្ចុកនេះមួយចានតម្លៃប្រហែលដែរអូន ចាបងមួយចាន 4000 រៀលនំច្រើនសម្លឆ្ងាញ់ តម្លៃដូចជារៀងទាបជាងតូបដតីបន្តិចហើយខ្ញុំខ្លាចតែមិនឆ្ងាញ់ទេនេះ ធានាថាឆ្ងាញ់បងបើមិនឆ្ងាញ់អាចដូរយកលុយវិញបានណាជួយទិញមកខ្ញុំលក់នេះណាចង់យកតែដើមវិញទេមិនបានចំណេញអ្វីច្រើនដូចគេដតីទេបងមើលនំសិនទៅធានាថាសម្លឆ្ងាញ់ហើយសុទ្ធតែត្រី អញ្ចឹងច្រកឲ្យបង2ចានដែរមកចឹងបងយកទៅផ្ញើប្រពន្ធបងនៅឯផ្ទះផង តារាក៏ជឿតាមពាក្យលីណាហើយក៏បានទិញនំបញ្ចុក2ចានតែម្ដងពេលមកដល់ផ្ទះតារាក៏ហៅប្រពន្ធមកញ៉ាំជាមួយគ្នាហើយស្លាប់ហើយបងអើយនំបញ្ចុកអីក៏សម្លសាបដូចទឹកទន្លេអញ្ចឹងហើយសុទ្ធតែឆ្អឹងត្រីច្រើនម្លេះនំបញ្ចុកក៏ចង់ផ្អូមហើយស្លត្រីងាប់អន់សាច់ទៀតហើយបងឯងទៅទិញពីកន្លែងណាមកហ្នឹង ចប់ហើយចាញ់បោកអ្នកលក់នេះឲ្យទិលតែបានហ្មងអើយ បើបែបនេះអានរណាហូបកៅទៅបើមិនអញ្ចឹងឲ្យយកលុយវិញមកបងអើយមិនក៏ត្រូវបោកប្រាស់ទឹកចិត្តអ្នកហូបបែបនេះហាដោយមិនបងអង្គយូតារាក៏ជិះម៉ូតូយកនំបញ្ចុកនោះត្រឡប់ទៅតូបលីណាវិញតែមកដល់តូបលីណាក៏បានបាត់ទៅហើយ បាត់តូបអីក៏លឿនម្លេះឬមួយក៏ដឹងមុនថាមានអ្នកយកនំមកដូរ នេះពេលនោះផងដែរក៏មានអ្នកផ្សេងទៀតជិះម៉ូតូមកតូបលីណាកាន់ជាមួយនឹងនំបញ្ចុកដូចគ្នា បងប្រុសបងឯងមកទីនេះធ្វើអីដែរហ្នឹង ខ្ញុំយកនំបញ្ចុកនេះមកសួររកខុសត្រូវអ្នកលក់អីបោកម្លេះទឹកសម្លមិនដឹងជាស្អីទេហូបមិនកើតថែមទាំងផ្អូមទៀតប្រាប់ច្បាស់ណាស់ថាដូរយកលុយវិញបានឥឡូវបិទតូបបាត់ ឯខ្ញុំវិញមិនខុសពីបងឯងទេឥឡូវបិទតូបបាត់តែម្ដង រកស៊ីបែបនេះបានតែម្ដងទេមានតែទៅផ្ទះវិញហើយអញ្ចឹង ខ្ញុំក៏គិតរកទៅផ្ទះវិញដែរ ថាចប់ហើយអ្នកទាំងពីរក៏បានចាក់ចេញពីតូបលក់របស់លីណានោះទាំងការខកចិត្តជាខ្លាំងងាកមកមើលហេងវិញម្ដងការបានជិះម៉ូតូរហូតមកដល់ផ្ទះហើយឪពុករបស់គាត់ដែលកំពុងអង្គុយលើគ្រែក្បែរផ្ទះក៏ស្រែកសួរ មិនក៏ចូលមកផ្ទះវិញធ្វើមុខតឹងតែងអីសម្បើម្លេះកូនធុញនៅផ្ទះមិនសប្បាយដូចដើរលេងនៅខាងក្រៅមែន ខ្ញុំមិនបានធុញផ្ទះទេពុកតែវាសយជិះមកធ្លាក់នំបញ្ចុកអស់មួយប្រអប់ឆ្ងាញ់ផង បើកលឿនពេកវាបែបនឹងហើយឬអីថាមិនធ្លាក់ខ្ទេចនោះជិះជាមួយម្ដងសឹងតែរលត់សង្ខារទៅហើយ ពុកកុំបន្ទោសខ្ញុំមើលមកពីអ្នកលក់ទេដែលមិនចេះប្រយ័ត្នប្រយែងរៀបចំដាក់ឲ្យភ្ញៀវឲ្យស្រួលបួលនោះ បានហើយយកចូលទៅក្នុងផ្ទះទៅយកទៅឲ្យម៉ែខ្លួនឯងហូបចុះ បាទពុក ហេងក៏បានចូលទៅក្នុងផ្ទះដោយយកនំបញ្ចុកមួយប្រអប់នោះប្រគល់ទៅឲ្យម្ដាយ នេះខ្ញុំទិញនំបញ្ចុកយកមកផ្ញើម៉ែនំថ្មីហើយសម្លក៏ឆ្ងាញ់ទៀត អរគុណហើយកូនដែលបានទិញមកផ្ញើម៉ែហូបរបស់ឆ្ងាញ់ស្មានតែកូនម៉ែគិតតែមាត់ខ្លួនឯងមិនគិតពីមាត់ឪពុកម្ដាយអស់ហើយ ខ្ញុំជាកូនម៉ែមិនបានទៅគិតអីបែបនោះទេរបស់ណាឆ្ងាញ់ខ្ញុំនឹកឃើញពុកម៉ែជានិច្ចដោយពុកម៉ែនឹកដល់ខ្ញុំអញ្ចឹង ម៉ែសាកភ្លក់មើលសិនថាឆ្ងាញ់ដូចដែលថាឬអត់ខ្លាចណាសម្ដីអ្នកលក់ថាឆ្ងាញ់តែបែរជាដាក់ចូលមាត់ហើយសាបជាងទឹកទន្លេទៅទៀត ម៉ែសាកភ្លក់សិនទៅកុំទាន់ឲ្យកាត់សេចក្តីអី មីងណយក៏បានសាកភ្លក់នំបញ្ចុកនោះតែម្ដងហើយក៏បានលន់មាត់អេឆ្ងាញ់របស់គេមែនតើកូនប្រុសណែកូនឯងទិញមកពីខាងណាថ្ងៃក្រោយកុំភ្លេចទិញមកទៀតណាកូន បាទម៉ែអញ្ចឹងខ្ញុំចូលទៅក្នុងបន្ទប់ហើយ ទៅចុះកូនត្រូវមាត់ផោគេមែននេះ
ជារៀងរាល់ព្រឹកសាវ៉េតរកតែនំបញ្ចុកលក់ឲ្យម៉ួយសឹងតែមិនគ្រប់ពីព្រោះអ្នកណាក៏ពោលថាឆ្ងាញ់គ្រប់គ្នាតែម្ដងនៅតូបលក់នំបញ្ចុករបស់លីណាខណៈនោះតារាក៏បានមកដល់ទាំងកំហឹងអូនមិនអណែងលក់របស់ឲ្យបងមិនដូចសម្ដីអញ្ចឹងសម្លនំបញ្ចុកអណែងសាបឲ្យដូចទឹកទន្លេយកតែមែនទេណាកុំចេះតែថាគ្មានដូចសម្ដីដែលបងឯងមកនិយាយនោះទេមិនដូចយ៉ាងម៉េចនឹងកើតបើបងញ៉ាំទៅគ្មានរសជាតិអូនឯងពូតផោបំភ្លៃការពិតពេកហើយណាអូនរកស៊ីបែបនេះគឺនៅមិនយូរទេកុំចេះតែថាខ្ញុំមិនមែនអញ្ចឹងទេចេញពីកន្លែងខ្ញុំបានហើយកុំមកទៀតណាអប្រិស័យអស់ហើយថយចេញទៅបងនឹងចាំទុកតែម្ដងក្តៅឆេវហ្មងចាប់តាំងពីពេលនោះមកអ្នកនៅក្នុងភូមិក៏គ្មានអ្នកណាមកចូលទិញនំបញ្ចុកពីតូបរបស់លីណាទៀតទេដោយព្រោះតែការលក់បោកប្រាស់អ្នកទិញកន្លងមកចូលរកស៊ីត្រូវប្រកាន់នៅភាពស្មោះត្រង់ជាមួយនឹងការទទួលខុសត្រូវទើបការរកស៊ីនោះដើរទៅមុខយូរអង្វែងការរកស៊ីបែបខ្យល់ក៏ទៅបានតែមួយឆាវហើយក៏នឹងងាយរលត់ដូចគ្នាដោយដែលព្រះយេស៊ូវបានបង្រៀនថាសេចក្តីសុចរិតរបស់មនុស្សទៀងត្រង់នឹងនាំផ្លូវគេតែសេចក្តីវេកវែរបស់មនុស្សប្រទុសនឹងនាំឲ្យវិនាសវិញនៅក្នុងភូមិក្បែរជើងភ្នំមានសិប្បកម្មមួយកន្លែងនៅទីនោះមានជាងចម្លាក់ឈើ2នាក់ជាសម្លាញ់ស្លាប់រស់នឹងគ្នាតាំងពីវ័យកុមារពួកគេបានបន្តមុខរបរឆ្លាក់ឈើពីដូនតាជារៀងរាល់ថ្ងៃពួកគេត្រូវអង្គុយអោនមុខដាប់នឹងឆ្លាក់ឈើហាលធូលីហាលខ្យល់យ៉ាងនឿយហត់ដើម្បីយកទៅលក់នៅឯផ្សារប៉ុន្តែតម្លៃដែលទទួលបាននោះគឺវាទាបខ្លាំងយកតែមែនទែនស្ទើរតែមិនស័ក្តិសមនឹងពេលវេលាដែលខិតខំចំណាយឡើយថ្ងៃមួយនៅក្រោមម្លប់ដើមពោធិ៍ធំមករោងសិប្បកម្មច័ន្ទនិងបុតកំពុងទម្លាក់ដៃសម្រាកយកកម្លាំងបុតគ្នាហត់ណាស់វើយឯងមើលបាត់ដៃយើងមើលមានតែស្នាមក្រាន់និងមុតសោះសាច់អស់ហើយមួយថ្ងៃអង្គុយតែជាមួយដេកដាប់នឹងអាចឈើតែចំណូលដែលបានមកវិញនោះរកទៅទិញម្ហូបស្ទឹងតែមិនចង់គ្រប់ផងតែយើងត្រូវរស់នៅបន្តបែបនេះដល់ពេលណាទៀតតស៊ូឡើងអាសម្លាញ់អើយឯងនិយាយនេះគឺពិតជាមិនខុសមែនតែនេះក៏ជាអ្វីដែលដូនតាយើងបន្សល់ទុកឲ្យដែរយ៉ាងហោចណាស់វាក៏អាចចិញ្ចឹមយើងបានមកដល់សប្តាហ៍ថ្ងៃនេះចុះហេតុអ្វីឯងមិនព្យាយាមអភិវឌ្ឍខ្លួនឯងលើជំនាញនេះដើម្បីទាក់ទាញចំណាប់អារម្មណ៍ពីអ្នកទិញវិញអភិវឌ្ឍខ្លួនអភិវឌ្ឍយ៉ាងម៉េចទៅឯងមើលសប្តាហ៍ថ្ងៃនេះមានអ្នកណាគេចង់បានចម្លាក់ឈើបែបបុរាណដូចដែលយើងកំពុងតែធ្វើនេះទៀតទៅខ្ញុំជឿថាបើយើងខិតខំប្រឹងប្រែងរៀនសូត្រពីក្បាច់រចនាឲ្យកាន់តែមានភាពរស់រវើកថ្ងៃណាមួយស្នាដៃយើងនឹងមានគេឲ្យតម្លៃថ្លៃជាក់ជាមិនខានឯងជប់ដេកយល់សប្តាហ៍ថ្ងៃទៅណែគ្នាទៅតែបានតាក់ទងជាមួយក្រុមហ៊ុនបរទេសមួយគេចង់ទិញកម្មសិទ្ធិបញ្ញាលើម៉ូដចម្លាក់របស់យើងដើម្បីយកទៅចាក់ពុម្ពហើយគេផលិតម្ដងបានរាប់ពាន់ដុំឯណោះគេហ៊ានឲ្យលុយយើងរាប់សែនដុល្លារណាវើយនេះជាផ្លូវកាត់ឆ្ពោះទៅរកភាពមានបានហើយណាសម្លាញ់លក់ម៉ូដទាំងនេះឲ្យគេទៅយើងនឹងខ្លាចជាអ្នកមានភ្លាមដោយមិនចាំបាច់មកអង្គុយដាប់ឈើប៉ក់រាល់ថ្ងៃអញ្ចឹងទៀតទេឯងចង់លក់ក្បាច់រចនារបស់ដូនតាឲ្យគេយកទៅធ្វើអញ្ចឹងឬទេខ្ញុំមិនព្រមជាដាច់ខាតសិល្បៈនេះគឺជាវិញ្ញាណរបស់ខ្មែរយើងបើសិនជាយើងឲ្យគេយកទៅចាក់ពុម្ពលុយពិតជាបានមកងាយមែនតែតម្លៃសិល្បៈនឹងត្រូវរលាយសាបសូន្យហើយអញ្ចឹងចុះក្មេងៗជំនាន់ក្រោយនឹងស្គាល់អ្វីទៅជាចម្លាក់ដៃពិតប្រាកដនោះខ្ញុំសុខចិត្តហត់តែមិនលក់ព្រលឹងសិល្បៈនេះចោលនោះទេខ្ញុំមានគម្រោងថានឹងទៅរៀនបច្ចេកទេសខាត់ពណ៌ដើម្បីលើកស្ទួយចម្លាក់យើងជាផ្ទាំងទស្សនីយភាពលំដាប់ខ្ពស់វិញឯងនេះក្បាលរឹងណាស់អាបុតអើយចង់ទៅរៀនខាត់ពណ៌ស្អីគេនឹងជាតិនឹងឯងគ្មានថ្ងៃស្គាល់រថយន្តទំនើបទេតាមចិត្តឯងចុះចំណែកម៉ូដដែលជារបស់គ្នានេះគ្នាសម្រាប់ចិត្តលក់សិទ្ធឲ្យក្រុមហ៊ុននោះហើយគ្នានឹងយកប្រាក់ទៅរស់នៅទីក្រុងគឺរស់នៅយ៉ាងស្រកសុខស្រួលជាមួយនឹងប្រពន្ធគ្នាហើយក្រោយពីការជជែកគ្នានោះច័ន្ទនិងភរិយាបានលក់សិទ្ធផ្ដាច់មុខលើម៉ូដចម្លាក់របស់ខ្លួនឲ្យរោងចក្របរទេសហើយទទួលបានលុយយ៉ាងសន្ធឹកសន្ធាប់ច័ន្ទបានទិញផ្ទះវីឡាស្កឹមស្កៃទិញរថយន្តស៊េរីថ្មីនិងដើរហូបចុកតាមភោជនីយដ្ឋានប្រណិតដោយមិនបានចាប់សាងមុខរបរថ្មីអ្វីនោះឡើយ
ព្រោះគិតថាខ្លួនមានទ្រព្យចាយមិនអស់នៅឯភូមិគ្រឹះរបស់ច័ន្ទ ព្រឹកមិញពេលអូនជិះឡានកាត់ភូមិចាស់អូនឃើញប្តីប្រពន្ធបងមុតនៅតែអង្គុយដាប់ឈើហាលថ្ងៃហាលខ្យល់ដដែលនឹងបងអើយ នេះហើយដែលគេហៅថាមនុស្សមិនស្គាល់ឱកាសនោះពួកគេប្រឹងប្រែងដាប់ឈើដល់ចាស់កងខ្នងក៏មិនមានលុយវល់លៀនដូចជាពួកយើងដែរត្រូវទេអូនសម្លាញ់ ចាពិតជាត្រឹមត្រូវណាស់បង ចំណែកឯបុត្រនិងរចនាវិញនៅតែបន្តស៊ូក្នុងរោងជាងតូចចង្អៀតរបស់ខ្លួនពួកគេបានយកប្រាក់សន្សំទៅរៀនវគ្គខ្លីៗនិងទិញឧបករណ៍ថ្មីៗដើម្បីរៀនពីរបៀបច្នៃក្បាច់បុរាណឲ្យចូលទៅជាមួយនឹងទម្រង់សិល្បៈសហសម័យបុត្រចាប់ផ្ដើមឆ្លាក់ផ្ទាំងឈើធំៗប្រកបដោយអត្ថន័យជ្រាលជ្រៅរីឯរចនាក៏រៀនលាបថ្នាំពណ៌រហូតដល់ចម្លាក់នោះមើលទៅរស់រវើកដែលទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសាលាពិព័រណ៍សិល្បៈអន្តរជាតិ រចនាតើអូនជុករយដៃទេបងឃើញអូនអង្គុយខាត់ផ្ទាំងនេះតាំងពីព្រឹកមកម្លេះ អូនមិនអីទេបងគេថាចម្លាក់ដែលធ្វើពីដៃពិតៗនេះកំពុងត្រូវប៉ុណ្ណាសម្រាប់អ្នកដែលស្រឡាញ់សិល្បៈក្រៅស្រុកព្រោះវាមានបង្កប់នៅអារម្មណ៍និងព្រលឹងរបស់អ្នកធ្វើបើយើងអាចបញ្ចប់ផ្ទាំងនេះបានគ្រួសារយើងនឹងអាចពង្រីករោងជាងនេះឲ្យធំមិនខាន អូនយល់ឃើញបានត្រឹមត្រូវណាស់វាពិតជាមានតម្លៃដែលមិនអាចកាត់ថ្លៃបានមែនតែឥឡូវអូនគួរតែទៅសម្រាកសិនចុះ ចាបង ពេលវេលារំកិលទៅមុខយ៉ាងឆាប់រហ័ស5ឆ្នាំបានកន្លងផុតទៅទីផ្សារចាប់ផ្ដើមធុញទ្រាន់នឹងរូបចម្លាក់ដែលចាក់ពុំដដែលក្រុមហ៊ុនបរទេសនោះក៏បានបញ្ឈប់កិច្ចសន្យាជាមួយច័ន្ទលុយដែលច័ន្ទនិងនារីធ្លាប់មានក៏រលាយបាត់បន្តិចម្ដងដោយសារការរស់នៅស៊ីវិល័យពេកទីបំផុតរថយន្តក៏ត្រូវលក់វីឡាក៏ត្រូវធនាគាររឹបអូសគ្រួសារដែលធ្លាប់តែអួតអាងប្រែជាមានតែចំនួនរកម្មរកោ មកពីបងឯងនឹងមានលុយមិនចេះយកទៅវិនិយោគគិតតែពីដើរអួតគេរាល់ថ្ងៃឥឡូវនេះធ្លាក់ខ្លួនដល់ចំណុចសូន្យសំបីតែលុយទិញទឹកដោះគោឲ្យកូនក៏គ្មានផង ចុះនរណាគេកាលនឹងចង់បានពេជ្រចង់បានដំណើរកំសាន្តទៅក្រៅប្រទេសបានហើយជប់ទម្លាក់កំហុសដាក់គ្នាទៅ អូនឮគេល្បីថាប្តីប្រពន្ធបងមុតពេលនេះបានបើកវិចិត្រសិល្បៈធំធេងណាស់អូនគិតថាយើងគួរតែទៅជួបពួកគាត់ហើយសុំខ្ចីប្រាក់ខ្លះដើម្បីដោះស្រាយជីវភាពសិនទៅបង តែថា គ្មានតែថាអីទេបងពេលនេះអូនឃ្លានខ្លាំងណាស់តោះទៅជួបពួកគាត់សិនទៅ ក្រោមពន្លឺថ្ងៃដ៏សែនក្តៅដែលមើលពីចម្ងាយមកឃើញមនុស្សពីរនាក់ស្លៀកពាក់ខោអាវចាស់ទឹកមុខស្រពាប់ស្រពោនដើរចូលទៅកាន់វិចិត្រសាលដ៏ធំស្កឹមស្កៃមួយនៅខាងក្នុងរចនាកំពុងរៀបចំផ្ទាំងចម្លាក់យ៉ាងប្រណិតខណៈដែលបុត្រកំពុងពន្យល់ពីអត្ថន័យនៃចម្លាក់ទៅកាន់ភ្ញៀវបរទេសពេលគេក្រឡេកឃើញមិត្តចាស់បុត្រនិងរចនាក៏ប្រញាប់រត់មកទទួលយ៉ាងរាក់ទាក់ដោយមិនប្រកាន់សភាពរបស់មិត្តឡើយ ព្រះអើយច័ន្ទមែនទេសម្លាញ់ហេតុអ្វីបានជាឯងធ្លាក់ខ្លួនដល់ថ្នាក់នេះ បុតគ្នាខ្មាស់ឯងខ្លាំងណាស់អាសម្លាញ់លុយដែលបានមកពីការលក់សិទ្ធឲ្យក្រុមហ៊ុននោះវារលាយអស់ហើយគ្នាវង្វេងនឹងភាពស៊ីវិល័យមិនបានអភិវឌ្ឍខ្លួនឯងសោះឥឡូវដៃគ្នាក៏រឹងលេងចេះកាន់ញញួរទៀតហើយគ្នាឮថាឯងខ្លាចជាម្ចាស់រោងជាងដល់ល្បីមួយគ្នាគ្រាន់តែចង់មកសុំការងារធ្វើជាអ្នកបោះសម្អាតទីនេះដើម្បីបានប្រាក់ចិញ្ចឹមក្រពះប៉ុណ្ណោះ កុំនិយាយបែបនេះអីសម្លាញ់យើងជាមិត្តនឹងគ្នាតោះចូលមកអង្គុយខាងក្នុងសិនមកញ៉ាំអីឲ្យមានកម្លាំងសិនទៅចាំនិយាយគ្នាបន្តទៀត បន្ទាប់ពីទទួលទានអាហាររួចបុត្របាននាំច័ន្ទដើរទស្សនាវិចិត្រសាលរបស់ខ្លួនគេឃើញមានកូនសិស្សក្មេងៗជាច្រើនកំពុងហាត់រៀនឆ្លាក់ឈើដោយយកចិត្តទុកដាក់ផ្ទាំងចម្លាក់នីមួយៗសុទ្ធតែមានតម្លៃរាប់ពាន់រាប់ម៉ឺនដុល្លារ ឯងពូកែណាស់បុតកាលនោះគ្នាគិតថាការឆ្លាក់ឈើដោយដៃជារឿងហួសសម័យមិននឹកស្មានថាឯងអាចលើកស្ទួយវាឲ្យក្លាយជាសិល្បៈលំដាប់ខ្ពស់ដល់ថ្នាក់នេះសោះបើកាលនោះគ្នាស្ដាប់ឯងខិតខំវឹកហាត់ក្បាច់រចនាឲ្យស្ទាត់ម្លេះគ្នាក៏មានមុខមានមាត់ដូចឯងទៅហើយណាសម្លាញ់ សម្លាញ់អើយតាមពិតទៅណាភាពជោគជ័យពិតប្រាកដមិនមែននៅត្រង់ទំហំទឹកប្រាក់ដែលយើងលក់ឧត្តមកតេឲ្យគេនោះទេប៉ុន្តែគឺជាការរក្សាបាននៅភាពដើមនិងការដុសខាត់ជំនាញរបស់យើងឲ្យឡើងទៅមួយកម្រិតទៀតការយកម៉ូតទៅចាក់ពុំវាអាចលក់បានរាប់លានដុំក៏ពិតមែន
តែវាគ្មានសិល្បៈនៅក្នុងនោះឡើយប៉ុន្តែចម្លាក់ដែលចេញពីដៃយើងទោះប្រើពេលរាប់ខែតែវាមានតម្លៃណាស់ គ្នាភ្លឺភ្លេចហើយសម្លាញ់ប៉ុន្តែពេលនេះវាហួសពេលសម្រាប់គ្នាហើយដៃគ្នារឹងអស់ហើយ មិនទាន់ហួសពេលទេដរាបណាឯងនៅមានការតាំងចិត្តច័ន្ទសម្លាញ់ការលក់សិទ្ធិបញ្ញាដើម្បីលុយមួយដុំគឺដូចជាការបេះផ្កាមកដោតក្នុងថូអញ្ចឹងវាស្អាតបានតែប៉ុន្មានថ្ងៃវានឹងស្វិតស្រពោនទៅវិញប៉ុន្តែការខិតខំហ្វឹកហាត់ជំនាញគឺដូចជាការដាំដើមឈើទោះបីវាលូតលាស់យឺតតែវានឹងហុចផ្លែផ្កានិងផ្ដល់ម្លប់ដល់យើងបានរយៈពេលយូរ គ្នាភ្ញាក់រលឹកហើយសម្លាញ់តែគ្នាអាចសុំធ្វើជាអ្នកជួយរៀបចំអីវ៉ាន់ឲ្យឯងបានទេគ្នានឹងមិនខ្ជិលច្រអូសទៀតនោះទេ មិនមែនជាអ្នករៀបអីវ៉ាន់ទេតែជាដៃគូនិងជាគ្រូបង្ហាត់ខ្ញុំកំពុងបើកសាលាបណ្ដុះបណ្ដាលសិល្បៈចម្លាក់មួយទៀតខ្ញុំត្រូវការមនុស្សដែលមានបទពិសោធន៍និងការចងចាំពីម៉ូដដូនតាមកជួយបង្រៀនក្មេងៗឯងនិងនារីមកជួយមើលការខុសត្រូវនៅសាលានេះចុះខ្ញុំនឹងរចនានិងរ៉ាប់រងខាងផ្នែកទីផ្សារអន្តរជាតិយើងនឹងស្រោចស្រង់សិល្បៈយើងឡើងវិញជាមួយគ្នាម្ដងទៀតណាសម្លាញ់ ចាប់តាំងពីថ្ងៃនោះមកច័ន្ទបានប្រឹងប្រែងបង្ហាត់បង្រៀនដោយយកចិត្តទុកដាក់បំផុតគាត់លែងប្រាថ្នាចង់បានលុយតាមផ្លូវកាត់ទៀតហើយប៉ុន្តែគាត់បានរកឃើញសេចក្តីសុខក្នុងការបង្កើតតម្លៃពិតប្រាកដចេញពីសមត្ថភាពខ្លួនឯងមិត្តភ័ក្តិទាំងពីរបានរួមដៃគ្នាលើកស្ទួយវិស័យចម្លាក់ឈើខ្មែរឲ្យល្បីរន្ទឺពេញពិភពលោកដោយមិនត្រឹមតែអាចផ្លាស់ប្ដូរជីវភាពខ្លួនឯងប៉ុណ្ណោះទេថែមទាំងអាចរក្សាកេរដំណែលវប្បធម៌បានយ៉ាងខ្ជាប់ខ្ជួនទៀតផងការលះបង់ឧត្តមគតិឬភាពត្រឹមត្រូវនៃវិជ្ជាជីវៈដើម្បីបដូរយកប្រាក់ចំណេញអាចផ្ដល់ភាពហ៊ឺហាបានត្រឹមមួយឆាវប៉ុន្តែវាមិនមែនជាភាពជោគជ័យដែលរឹងមាំនោះទេព្រះគម្ពីរបានបង្រៀនយើងថាឯងដែលឃើញមនុស្សខ្នះខ្នែងក្នុងការរកស៊ីរបស់ខ្លួនឬអ្នកនោះនឹងបានឈរនៅចំពោះស្ដេចមិនត្រូវឈរនៅចំពោះមនុស្សដែលឥតបណ្ដាស័ក្តិឡើយ